បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែរខ្ញុំបាទកាត់បាន Hilux Vigo មួយនឹងឆ្នាំ2005បាទផ្លាកលេខកំពង់ស្ពឺ 2C 5345បាទផ្លាកលេខវែងពុកម៉ែបងប្អូនបាទអញ្ចឹងឡានទីនៅទីរំខេត្តបាត់ដំបងហ្នឹងហើយខានផុសយូរហើយពុកម៉ែបងប្អូនហើយនិយាយរៀងតាក់តាក់ដែរបាទជាស្រ័យផងពុកម៉ែបងប្អូនបាទអញ្ចឹងយើងចូលមើលមួយជុំបាទអញ្ចឹង05ប៉ាណាលវីអញ្ចឹងណា05បាទកាងទីចឹងបាទអញ្ចឹងយើងលេងគុជហើយលេងក្រូមេបាទហើយក្រូមេបិទហើយទៅបោហ្នឹងនេះគុជមកជុំចង្គៀងស្អាតក្រូមេភ្លឺភ្លឺបាទសបកកង់ថ្មីអញ្ចឹងឡានអត់មានដូរពណ៌អត់មានកឡាប់កាត់តអីទេណាអត់មានដូរពណ៌អីទេបាទពណ៌ស៊ីនពណ៌ផ្ទៃមេឃបាទអញ្ចឹងគេហៅពណ៌ហ្គាច់អានេះ ផ្ទៃមេឃក៏បានហ្គិចក៏បានហើយទឹកសមុទ្រក៏បានបាទពណ៌នេះស្អាតបាទអញ្ចឹងនេះ Hilux បាទ D4D 3.0ម៉ាស៊ីនធំអូតូកាពីតាបាទអញ្ចឹងយើងលេងរៃបានហើយតូទឹកអីរួចអស់ហើយណាពុកម៉ែបងប្អូនបាទនេះក្រូមេដៃទ្វាររួចអស់ហើយណាបាទធុងជួរធុងអីវានៅចឹងទឹកអីទៅលិនណា ព្រោះសាំងប្រូមេរបស់កង់ស្អាតស្អាតថ្មីថ្មីបាទនេះសាក់ស៊ីអីស្អាតអត់មានពុកមានច្រេះទេណាតកក្រោយលេងក្រូមេអស់ហើយអញ្ចឹងយើងលេងក្រូមេហ្នឹងអស់លុយច្រើនណាលេងខាងក្រៅបាទកាងក្រោយកាងអីអត់មានកពិតកពុតទេណាបាទអញ្ចឹងយើងមើលបាតក្រោមវានេះបាតក្រោមអត់មានច្រេះមានអីទេណាពុកម៉ែបងប្អូនបាទ អត់មានច្រេះមានអីទេបាទប៉ងកង់សគួយនៅស្អាតស្អាតបាទទុយស៊ីម៉ាំងទុយអីមកអេមបាទមកសុតស៊ីតិចបាទមកសុតមកសុតណាអញ្ចឹងយើងមើលកែងនេះនេះកែងវានៅចឹងបងប្អូននេះវាយ៉ាវានៅចឹងណាបាទកែងវានៅចឹងចឹងបាទត្រង់បាទអីអត់មាន ពុកអត់មានអីទេណាបាទបាទត្រង់ម្ចាស់គាត់ប្រើថែលាបតែខ្លាញ់គោបាទខ្ញុំទើបកាត់បានមកទេហ្នឹងហើយបាទយើងមើលជុំហើយចាំយើងចូលមើលខាងក្នុងបាទប្រូមេក្រូអីចឹងសបកកង់ស្អាតស្អាតបាទយ៉ាន់រេវ៉ូយ៉ាន់រេវ៉ូ016 17ហ្នឹងយ៉ាន់ហ្នឹងណាបាទឆ្នន់ជន់ឆ្នន់អីមានបាក់បែកកពិតកពីវទេបាទ ចឹងបងប្អូនចំណាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានហ្នឹងហើយដាននៅទីរំខេត្តបាត់ដំបងបាទកង់ថ្មីបាទអត់មានបាក់អត់មានអីទេណាមើលពុកម៉ែបងប្អូនមើលហ្នឹងហើយចឹងកាងវាឆ្កោតតិចតួចដែរហ្នឹងហើយអត់បានធ្វើទេតិចតួចទេហ្នឹងហើយបាទឡានមកទឹកវាតែងតែប៉ះមិនស្អាតគ្រប់សព100%ទេបាទនេះប្លង់ដាក់ប្លង់អីអស់ហើយមានអស់ហើយណាបាទ អញ្ចឹងយើងចូលមើលផ្នែកខាងក្នុងហ្នឹងបាទសុំកញ្ចក់សុំអីស្មើថេអញ្ចឹងបាទអត់មានបែកស្រាំប្រេះស្រាំនេះឯកសារគ្រប់បាទឆ្វេងស៊ីនហ្នឹងហើយក្នុងលឿងណាពុកម៉ែបងប្អូនបាទស្រស់ស្អាតណាស់នេះបាទផនវាចូលវានៅចឹងបាទនៅចឹងផនវារហូតចឹងណាបាទហើយជាងទ្វេជាងអីស្អាតណាបាទ ដៃកោតដៃអីនៅចឹងបាទអូតូកាពីតាបាទប៉ុង2បាទនេះស្រោមជុំស្រោមអីណាមញ៉េថាច់ឲ្យស្រាច់បាទជើងដាក់ទូរស័ព្ទជើងអីមកឆ្ងាញ់បាទឡាំប៉ុងលើឡាំអីអត់មានលហែកទេណាបងប្អូនបាទកែបអីអត់មានលហែកគឺស្អាតហ្នឹងអានេះសេរីឡើងចុះមូលឡើងចុះបានណាជាងមូលមកឡើងចឹងវាមើលសាច់ដែកវា ដូនទឹកអើយនេះកាយ៉ាវានៅចឹងបដូរបដូរចឹងណាបងប្អូនបាទវាប្រឡាក់ដីតិចបងប្អូនណាកាយ៉ាវានៅចឹងណាបាទអានោះអាឆ្នោតឆ្នោតហ្នឹងធ្នេកស៊ូយើងអាសុំកស៊ូវាណាបាទ យ៉ាវាភ្លឹងអញ្ចឹងទាំង4បាទសោទ្វានៅកលើអញ្ចឹងបាទកលៀតវានៅស្អាតណាកលៀតអញ្ចឹងយើងមើលផ្នែកខាងទ្វារក្រោយបាទនេះខាងទ្វារក្រោយបាទនៅស្អាតអញ្ចឹងភ្លឹងយ៉ាវានៅចឹងបងប្អូនបាទយ៉ាវានៅចឹងរាំងព្រិលតិចបងប្អូនអើយព្រិលវាចឹងឡានយើងនៅទីរំខេត្តបាត់ដំបងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានបានកម្មញ៉ៃកម្មអីវានៅភ្លឺចឹងណាបាទកម្មញ៉ៃស្រោមពូកអីស្រស់ស្អាតក្រាលជើងក្រាលអីបាទជាងទ្វាជាងអីចឹងបាទនេះបាទតាមទ្វាតាមអីនៅពន្វាកៅស៊ីនចឹងបាទចឹងយើងមើលផ្នែកទ្វាខាងស្ដាំបាទនេះយ៉ាន់រលីបាទចឹងយើងដាក់យ៉ាន់នេះមកវាស្រស់ស្អាតបាទចឹងយើងមើលផ្នែកទ្វាខាងស្ដាំបាទនេះនៅផនវាចឹងអត់មានបាក់បែកសឹករីត្រូវលិនណាចាស់គាត់មុនគាត់ប្រើថែបាទនិយាយពីម៉ាស៊ីនវិញគឺស្អាតបាទអូតូវាពីតាស់ប៉ុងនៅដើរទាំងអស់បាទនេះពងវាហ្នឹងហើយកលៀតវាស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទយើងមើលប្រឡងកលៀតវាទៅនៅស៊ីនអញ្ចឹងហើយបាទអញ្ចឹងយើងមើលប្រយោទ្វាបាទកុំឲ្យខ្ញុំចេះតែថាឡានចេះចុះអញ្ចឹងណាបាទអញ្ចឹងយើងហែកមើលអស់ហើយទៅបាទជៀសវាងបងប្អូនមកវិចិត្រឆ្ងាយអីកុំឲ្យខកជើងបាទនេះយ៉ាវាចឹងបាទសោទ្វាសោឲ្យវានេះក៏នៅកលឿស្អាតដែរបាទចឹងតម្លៃក៏ធូរថ្លៃសមរម្យទេហ្នឹងហើយតម្លៃប្រហែលជា Highlander គេបាទ0203ហ្នឹងឯងបាទមិនថ្លៃប្រហែលទេសម្រាប់បងប្អូនយកទៅប្រើហ្នឹងហើយចឹងយើងមើលទ្វារក្រោយបាទមើលទ្វារក្រោយទៀតនេះលៀតវាយ៉ាវានៅចឹងពុកម៉ែបងប្អូនបាទចឹងបងប្អូនមកពីចិត្តឆ្ងាយមកអត់ខកជើងទេឲ្យតែថាដាក់ចិត្តទិញម៉ាស៊ីនម៉ាសុតគឺមកត្រូវហើយបាទយ៉ាវាកឡោតកឡោតចឹងបាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានបាទបាទស្រោមពូកស្រោមអីស្រស់ស្អាតជាងទ្វាជាងអីហ្នឹងអត់មានបាញ់ថ្នាំឬក៏អត់មានអីហ្នឹងធម្មជាតិផងវាគឺអញ្ចឹងដែរបាទនេះកាវវាយនៅចឹងបាទនេះជួនេះឃើញទេឃើញត្រុតបាទជួស៊ីនវាណាបាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានបានបាទនេះបាទមានក្រិចអត់មានអីទេកែងបាទជាងទ្វាជាងអីស្អាតបាទនេះឯកសារ2025 24រួចអស់ហើយឈៀកអីហ្នឹងណាបាទនេះម៉ាស៊ីនបាទអញ្ចឹងយើងមើលផ្នែកឡុងម៉ាស៊ីនបាទម៉ាស៊ីនស្ងួតស្អាតល្អបាទនៅកលឿនៅអីបាទនេះអញ្ចឹងប្រាប់ពុកម៉ែបងប្អូនឡានប៉ះធ្នឹមមុខនេះបន្តិចទេបាទនេះប៉ះឡើយនេះបន្តិចស្រាលទេអត់មានដល់សាកស៊ីដល់អីទេណាបាទក្លៀកវាកលៀតអីវានៅចឹងនៅស៊ីនផងវាចឹងចឹងឡានមកទឹកស្រុកខ្មែរវាតែងតែប៉ះពីតិចតួចវាមិនអត់សោះទេបាទនេះម៉ាស៊ីននេះវានៅស្ងួតរើងអញ្ចឹងបងប្អូនបងប្អូនបាទអញ្ចឹងតាក់បូស្អំម៉ាស៊ីនធំណាបាទម៉ាស៊ីនធំបាទក្លៀកអីវានៅចឹងបាទគុយថ្មីគុយបាទហើយឡាំប៉ុងលើអីនៅផងវាចឹងទាំងអស់បាទកែងអីវានៅស្អាតណា ចឹងពុកម៉ែបងប្អូនអាចតាក់ទងមកខ្ញុំបាទបានសិនជាអេជាអេមបាទនេះយើងមើលប្រឡោះធ្នឹមវាហ្នឹងទៅលោកថាបុកពេញធឹងអីឬក៏មិនអត់ដឹងយ៉ាងណាទេពេលប៉ះភ្នែកខ្ញុំមើលគឺប៉ះធ្នឹមនោះបន្តិចទេបាទធ្នឹមក្រោមធ្នឹមអីអត់មានប៉ះទេណាបាទនេះប៉ះត្រឹមនេះទេបន្តិចណាបាទបាទចឹងក៏សូមអរគុណពុកម៉ែបងប្អូនតែងតែនិយមតាមដានខ្ញុំបាទហ្នឹងហើយចឹងក៏សូមអរគុណទាំងអស់គ្នាបាទឲ្យរស់ស៊ីមានបានហ្នឹងហើយសម័យសង្គ្រាមនេះផងបងប្អូនទាំងអស់សូមមានការប្រុងប្រយ័ត្នប្រយែងផងតែឥឡូវអឺប្រទេសជាតិយើងមានសន្តិភាពស្រួលហើយពេលយើងអត់អីទេបាទចឹងបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទលេខខ្ញុំដាក់ខាងលើបាទតម្លៃថ្លៃថ្នូរក៏ខាងលើដែរបាទចឹងក៏សូមអរគុណសូមជម្រាបលាបាទអរគុណច្រើនសុខសប្បាយទាំងអស់គ្នា។